្រៃមិត្តជាទីមេត្រីចូលរួមរំលែកទុក្ខផងទីបំផុតក្មេងតូចដែលត្រូវបរោះម្នាក់នេះបងគឺទទួលមរណភាពហើយទីបំផុតបើយោងតាមប្រភពព័ត៌មានច្បាស់ការថាទីរួបានផុតដង្ហើមជាលើកទី2ខ្ញុំសូមរៀបរាប់សង្ខេបតាមការបញ្ជាក់របស់ក្រុមគ្រូពេទ្យឆ្លើយតបមករាំងស៊ីរត់មុននេះផ្ទាល់ថាទីរួមិនទាន់ផុតនោះទេដោយមុននេះបន្តិចកម្រិតអុកស៊ីសែនបានធ្លាក់ចុះទៅក្រុមគ្រូពេទ្យបានជំរាមលោកយាយថាអូនតូចគ្មានសង្ឃឹមអាចនិយាយបានថាមនុស្សរុក្ខជាតិតែមិនទាន់ផុតដង្ហើមទេយាយមានការតក់ស្លុតទៅខលទៅបងផល្លាបញ្ជាក់ដូច្នោះបើទោះបីជាយ៉ាងណាក្រុមគ្រូពេទ្យបានឲ្យដឹងទៀតថាពួកគាត់កំពុងបន្តសង្គ្រោះយ៉ាងយកចិត្តទុកដាក់ដោយបន្ថែមកម្លាំងអុកស៊ីសែនដើម្បីឲ្យខួរក្បាលក្មេងអាចទទួលយកលទ្ធភាពដែលអាចធ្វើទៅបានអ្វីទាំងអស់គឺសង្ឃឹមលើវិញ្ញាណរបស់អានាងតូចហើយប៉ុន្តែជាអកុសលទោះបីក្រុមគ្រូពេទ្យខំជួយអស់ពីលទ្ធភាពបែបណាទីបំផុតទីរੂនោះក៏ត្រូវបាត់បង់ជីវិតហើយគឺនៅយប់ថ្ងៃទី8ខែធ្នូឆ្នាំ2022យប់មិញនេះចានៅទីបំផុតកុមារតូចអាយុទៅតែ2ខែដែលរងគ្រោះថ្នាក់ចរាចរណ៍គេបុកយ៉ាងធ្ងន់ធ្ងរនោះគឺឥឡូវគាត់បានទទួលមរណភាពហើយគឺគាត់ស៊ូទ្រាំឈឺនេះរយៈពេល4យប់មកហើយទម្រាំតែដាច់ខ្យល់ស្លាប់ឃើញហើយគឺអាណិតខ្លោចចិត្តតែម្ដងគ្នាទៅតែកើតមិនទាន់បានដឹងក្តីផងបែរជាត្រូវមកស្លាប់ដោយសារស្នាដៃអ្នកស្រវឹងបើកបរបែបនេះចាអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតាក់ទងនឹងព័ត៌មានដ៏ក្រៀមក្រំនេះក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា